ជំរាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាសម្រាប់ថ្ងៃនេះខ្ញុំសូមដកស្រង់អត្ថបទមួយដែលតាក់ទងទៅនឹងក្រុម Blackpink អញ្ចឹងបងប្អូនមួយចំនួនដែលតែងតែគ្រប់គ្រងនៅក្រុម Blackpink ដែលជាក្រុមនារីរូបស្រស់4រូបជាពិសេសចំពោះបងប្អូនដែលតែងតែគ្រប់គ្រងរូបនាងគឺថ្ងៃនេះខ្ញុំមានដំណឹងល្អមួយដើម្បីមកចែកជូនដល់បងប្អូនទាំងអស់គ្នាតាក់ទងទៅនឹងក្រុម Blackpink GY Entertainment បង្ហើបពីការវិលត្រឡប់ដល់ធំមួយរបស់ Blackpink ក្នុងខែមិថុនានេះអូខេអញ្ចឹងនៅក្នុងខែមិថុនានេះគឺក្រុម Blackpink នឹងវិលត្រឡប់មកវិញហើយអញ្ចឹងបងប្អូនដែលតែងតែគ្រប់គ្រងគឺបងប្អូនចាំតាមដានទស្សនាទាំងអស់គ្នាថាការវិលត្រឡប់របស់ក្រុម Blackpink មានអ្វីប្លែកនៅព្រឹកថ្ងៃទី4ខែឧសភាមានសេចក្តីរាយការណ៍ផ្ដាច់មុខមួយចេញពី K Starlight ដោយអះអាងថាក្រុមចម្រៀង Blackpink នឹងត្រឡប់មកវិញនៅដើមខែឬពាក់កណ្ដាលខែមិថុនាក្រោយនេះនៅក្នុងរបាយការណ៍នោះបានបន្តថាក្រុមចម្រៀងនារីដែលមានសមាជិក4រូបស្ថិតក្រោមការគ្រប់គ្រងដោយ YG Entertainment បានបង្ហាញឲ្យដឹងថាពួកគេទើបតែបានបញ្ចប់នៃការថតក្នុងអាល់ប៊ុមថ្មីហើយបច្ចុប្បន្នក៏កំពុងធ្វើការថតក្នុងវីដេអូចម្រៀងរបស់ពួកគេផងដែរភ្លាមៗនោះបន្ទាប់ពីមានការចុះផ្សាយពីការវិលត្រឡប់របស់ក្រុមនារីរូបនេះ YG Entertainment ផងដែរក៏បានបញ្ជាក់ថា Blackpink គ្រោងនឹងធ្វើការត្រឡប់មកវិញនៅក្នុងខែមិថុនាបើតាមទីភ្នាក់ងារខាងក្នុងបានបង្ហើបឲ្យដឹងថាការប្រឆាំងជាក់លាក់នឹងត្រូវបានបញ្ចប់ហើយយើងនឹងចែករំលែកព័ត៌មានជាផ្លូវការដល់អ្នកគ្រប់គ្រងជាមុនសិនសូមអរគុណអូខេនេះគឺជាការបង្ហើបមួយរបស់ភ្នាក់ងារខាងក្នុងគួររំលឹកផងដែរថាបទ Kill This Love ដែលជាបទចម្រៀងចុងក្រោយរបស់ Blackpink ត្រូវបានបញ្ចេញជាផ្លូវការកាលពីខែមេសាឆ្នាំ2019មកដល់ពេលនេះមានរយៈពេល1ឆ្នាំហើយក្នុងការវិលត្រឡប់សារជាថ្មីរបស់ពួកគេអូខេចឹងឃើញថាបទចម្រៀងរបស់ក្រុម Blackpink ដែលជានារីរូបស្រស់4រូបឃើញថាបទចម្រៀងដែលចេញមួយបទមានការគ្រប់គ្រងយ៉ាងខ្លាំងពីបណ្ដាយុវវ័យមិនថាបទ Kill This Love ឬក៏បទមុនរបស់ក្រុម Blackpink គឺឃើញថាមានការគ្រប់គ្រងទាំងការតុបតែងខ្លួនទាំងក្បាច់រាំជាពិសេសគឺក្បាច់រាំរបស់ក្រុម Blackpink តែម្ដងគឺមានការចាប់អារម្មណ៍ពីបងប្អូនយុវវ័យជាច្រើនអូខេចឹងដើម្បីដឹងថាតើក្រុម Blackpink មានអ្វីប្លែកក្នុង album បាត់ថ្មីរបស់ពួកគេអញ្ចឹងបងប្អូនដែលតែងតែតាមដានទស្សនានៅក្រុម Blackpink នេះកុំភ្លេចតាមដានថាតើមានអ្វីប្លែកនៅក្នុង album ថ្មីរបស់ក្រុម Blackpink ដែលនឹងចេញពេលឆាប់ៗខាងមុខនេះអូខេអញ្ចឹងសម្រាប់អត្ថបទដែលខ្ញុំបានដកស្រង់ខាងលើនេះទាក់ទងទៅនឹងក្រុម Blackpink ក៏ត្រូវបានបញ្ចប់តែត្រឹមនេះជាចុងក្រោយខ្ញុំសូមអរគុណបងប្អូនទាំងអស់ដែលបានទស្សនាវីដេអូរបស់ខ្ញុំជាពិសេសចំពោះបងប្អូនដែលចង់តាមដានព័ត៌មានតារាជុំវិញពិភពលោកកុំភ្លេចចុចពី Subscribe និងរូបកណ្ដឹងនៅពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា